ចាំយូរចាបាទហើយបងប្អូនបើជួយបញ្ចាំងផងបាទបញ្ចាំងបើរកបងប្អូនអ្នកគាត់បញ្ជាក់ឬក៏បងប្អូនអ្នកគាត់នៅឆ្ងាយបញ្ជាក់ទៅលើដៃហើយក៏ត្រូវហើយបាទជួយបញ្ចាំងបាទបាទគាត់មានបងប្អូនត្រៃបាទអត់លោកបាទយើងរាប់ដល់3ដងទេណាបងប្អូនបើសិនជាមានអ្នកត្រៃក៏សូមលើដៃជាសញ្ញាឲ្យធ្វើដំណើរមកខាងមុខឆាបើយើងជិះបន្តបញ្ជាក់ម្ដងទៀតបាទ04 23 6042ទៅបងថៃណែបងអូខេចូលរួមបងសាទរអូយអែមម៉ង5ចាស់តោះទៅអូខេកន្លែងទៅបានទី2ចាំបានទៅលើបាទអតិថិជនមានទៅបានលេអូយអែមមកទៀតអូបាទអរបាទ5កែមកបន្តភាពសុខរីករាយជាមួយនឹងការប្រគំតន្ត្រីកងទ័ពស្រាមៀកម្ពុជាជាបន្តទៀតបាទតើមានអ្នកត្រូវបងប្អូនអត់ទេនេះនេះលោកពូចេញទៀតទេ0420 5656បាទជើញមកអូលេខដំបូងហ្នឹងអូខេបាទជើញមកបាទបន្តទៀតជើញមកទីក្រុងអូយចាឥឡូវលោកពូកាលទី1កន្លែងទៅបានទី2អត់ទាន់ឃើញអញ្ចឹងចាំទេចាំឯត្រូវជាមួយនឹងទៅបានទី2ទេចាបាទឥឡូវសូមបន្តទៀតខ្ញុំប្រកាសជូនម្ដងទៀតទុកគុណនីតិជូនដល់អីបបាគាត់ក្នុងការរកជើងចាបាទទៅបានមានលេខ01 20គត់56អើរង្វាន់ចុងក្រោយអរគុណបងប្អូនដែលបានបងប្អូនមានស្លឹកបានបាទសូមឲ្យការលើកឡើងទៀតរង្វាន់ចុងក្រោយបាទទៅលើស្លឹកបានដែលមានលេខ0 លេខ0 04 22លេខចុងក្រោយគឺលេខ82គឺលេខហើយយើងហើយយើងឡែដល់គេឯងឯងមិនមានដៃមុខទេទុកតែអត់មិនមុខតិចទេលេខចុងក្រោយគឺ42ត្រីនោះតបងហើយបាក់ម៉ាត្រូវហើយតែបងមិនបាត់ត្រូវទេបាទបងឯងចាំទៅលេខទី2ត្រីអត់ហ្នឹងត្រីមិនខែបាទ42បាទ04 22 42អានេះជិះបាត់បកកាយជួយអានេះអានេះអានេះចាំបងបាទអូនអាចស្មៃមិនមែនទេអូតាក៏ទុយទេបែបបែប